ខ្ញុំយកឲ្យបងប្អូនទំរាំទៅដល់ថ្ងៃប៉ះគ្នារិនដេវីតនិងពេជ្រសម្បត្តិអាចនឹងឆ្លងកាត់3សម័យកាលបងប្អូន3សម័យកាលនេះរឿងធនដែរពិសេសនោះគឺពេជ្រសម្បត្តិតែម្ដងស្វាគមន៍ប្រិយមិត្តមកកាន់ page ខ្ញុំបាទ admin កំសងនៅក្នុងវីដេអូមួយនេះខ្ញុំបាទនឹងចែករំលែកក៏ដូចជាបញ្ជាក់បាទច្បាស់ច្បាស់តកតងទៅនឹងការប្រកួតរបស់អ្នកប្រដាល់គុណខ្មែរទាំងពីររូបពលគឺក្របីព្រៃមុខដែកពេជ្រសម្បត្តិជាមួយនឹងកូននាគល្អក្បាច់រិនដេវីតដោយដែលប្រិយមិត្តបានដឹងហើយថានៅខាងស្ថានីយ៍បាទទូរទស្សន៍ពោហងមាសបានបញ្ជាក់ច្បាស់ច្បាស់ពីថ្ងៃបរិច្ឆេទតកតងទៅនឹងការប្រកួតរបស់អ្នកទាំងពីរពលគឺការប្រកួតបែបកង់ចេញម្រាម5ទឹកដណ្ដើមខ្សែក្រវ៉ាត់មាសដែលនឹងធ្វើឡើងនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2024បន្ទាប់ពីអ្នកទាំងពីរបាទទទួលបាននៅព័ត៌មានរួមទាំងពុកម៉ែបងប្អូនក៏បានដឹងនឹងអន្តរសាទន្ទឹងរងចាំមើលការប្រកួតរបស់អ្នកទាំងពីរបាទឥឡូវនេះអ្នកទាំងពីរក៏មានឈ្មោះប្រកួតជាហោហែទៀតហើយបងប្អូនបាទអត់ចម្លែកទេបងប្អូនណាដោយសារតែបងប្អូនដឹងហើយថានាពេលបច្ចុប្បន្ននេះកីឡាករដែលកំពុងពេញល្បីផ្ទុះខ្លាំងបាទគឺតាមបណ្ដាស្ថានីយ៍ចង់បានគាត់ហើយបាទអញ្ចឹងជាក់ស្ដែងដោយពេជ្រសម្បត្តិបងប្អូនបាទទំរាំតែគាត់ប្រកួតជាមួយរិនដេវីតនៅថ្ងៃទី14បាទខែកញ្ញាខាងមុខនេះគាត់ត្រូវប្រកួតពីរប្រកួតបងប្អូនពលគឺនៅថ្ងៃទី31នេះតែម្ដងបាទចុងខែនេះគាត់ប្រកួតនៅក្នុងកម្មវិធី Extreme Cambodia គុនខ្មែរបងប្អូនបាទបានន័យថាសប្តាហ៍មុនរិនដេវីតបាទបានទៅលេងទឹកភ្លៀងនៅហងមាសម្ដងហើយដោយឡែកសប្តាហ៍នេះគឺពេជ្រសម្បត្តិបាទទៅលេងទឹកភ្លៀងម្ដងដោយត្រូវជួបជាមួយនឹងកីឡាករថៃដែលមានឈ្មោះថាស្លាតាន់ជីបមឹងនុនហើយកីឡាករថៃស្លាតាន់ជីបមឹងនុននេះបើតាមខ្ញុំឆែកមើលប្រវត្តិរបស់គាត់បាទគាត់ធ្លាប់មកខ្មែរយើងនឹងពីប្រកួតចុងក្រោយរបស់គាត់គាត់ស្មើជាមួយវ៉ាន់វឿនហើយនឹងចាញ់សន្លប់ផ្លែកែងរបស់បាទនាគខ្មៅឃឹមឌីម៉ាហើយកីឡាករថៃនេះអាចនិយាយបានថារឿងតាន់ស្វិតបងប្អូនបាទហើយការប្រកួតនេះបើតាមដឹងគឺប្រកួតកង់ចេញម្រាមផងដែរបាទសម្រាប់ពេជ្រសម្បត្តិហើយរំលងបានមួយសប្តាហ៍បងប្អូនបាទគឺនៅថ្ងៃទី5ពេជ្រសម្បត្តិនឹងប្រកួតមកប្រកួតទៀតបាទនៅក្នុងកម្មវិធីហនុមានដែលទៅតែសន្និសីទសារព័ត៌មានចប់កាលពីព្រឹកមិញហើយពេជ្រសម្បត្តិនោះក៏ប្រកួតបែបកង់ចេញម្រាមម្ដងទៀតបងប្អូនដោយប៉ះជាមួយនឹងកីឡាករអ៊ីរ៉ង់ដែលមានប្រវត្តិបាទល្អមែនទែនបាទមកខ្មែរអាដាយចាញ់បើតាមដឹងគឺគាត់ឈ្នះកុងហៅបាទឈ្នះឡុងអាឆើតជាដើមបាទនេះគឺជាប្រវត្តិបាទរៀបមឹងប៉ះគ្នាបាទរឿងរ៉ាវរបស់ពេជ្រសម្បត្តិអញ្ចឹងបានន័យថាគាត់សម្រាប់ចាប់ពីថ្ងៃទី6ទៅរហូតដល់ថ្ងៃទី14បាទបានន័យថាបាន8ថ្ងៃដែរមុនប៉ះរិនដេវីតគាត់សម្រាប់ហើយគាត់បុកហាត់រីឯរិនដេវីតវិញបងប្អូនបើតាមព័ត៌មានដែលខ្ញុំទទួលបានជាព័ត៌មានបឋមបាទរិនដេវីតអាចនឹងប្រកួតនៅថ្ងៃទី7ខែកញ្ញាអញ្ចឹងរិនដេវីតប្រកួតចប់បាទត្រៀមខ្លួនបានប្រមាណជាង1សប្តាហ៍ដើម្បីត្រៀមប៉ះបាទជាមួយនឹងកបីព្រៃពេជ្រសម្បត្តិបងប្អូនយ៉ាងណាដែរបងប្អូនបាទសម្រាប់ការគិតរបស់ពុកម៉ែបងប្អូននៅពេលដែលពួកគាត់ប្រកួតហោហែអញ្ចឹងបើតាមខ្ញុំដឹងគឺពេលខ្លះកីឡាករគាត់ពិបាកនៅក្នុងការបកកាយថាមិនប្រកួតណាបងប្អូនបាទដោយសារតែទី1ទីផ្សារបាទទី2ប៉ុស្តិ៍នីមួយនីមួយតែតែចង់បានបាទបើយើងវាយមកកន្លែងអត់វាយមកកន្លែងក៏អាចថាបញ្ហាដល់កីឡាករដែរបាទកន្លែងហ្នឹងអញ្ចឹងសម្រាប់ខ្ញុំនៅពេលដែលពួកគាត់ប្រកួតញឹកអញ្ចឹងបាទអ្វីដែលខ្ញុំបារម្ភនោះគឺការរបួសបាទតើវាយញឹកយើងខ្លាចរបួសទី1ទី2វាអាចធ្វើឲ្យបាត់ភាពឆ្ងាញ់នៅក្នុងការទស្សនាបាទន័យថាអ្នកទាំងពីរណាបើសិនជាអាចបាទទុកឲ្យគាត់សម្រាប់ប្រហែលជា3អាទិត្យអីបងប្អូនបាទ3អាទិត្យហ្នឹងមិនបាច់ឲ្យគាត់ប្រកួតនៅណាទាំងអស់ត្រៀមប្រកួតមកកន្លែងបាទនៅពេលដែលគាត់ប៉ះគ្នាគឺឆ្ងាញ់ទស្សនាណាបាទដោយសារតែយើងខានឃើញគាត់ប្រកួតបាទចិត្តមួយខែអញ្ចឹងណាប៉ុន្តែខ្ញុំដឹងហើយថាវាពិតជាពិបាកនៅក្នុងការធ្វើបែបនេះដោយសារតែទីផ្សារទី1ទីផ្សាររបស់អ្នកទាំងពីរបងប្អូនបាទត្រូវតែប្រកួតអញ្ចឹងតែម្ដងបាទអញ្ចឹងកន្លែងនេះវាជាបញ្ហាដែរបើសិនបើយើងប្រកួតញឹកក៏
អាចថាបារម្ភបាទរឿងបញ្ហារបួសទី1បាទទី2បាត់ភាពឆ្ងាញ់ក្នុងការទស្សនាដែរដោយសារតែពួកគាត់វាយញឹកយើងបានទស្សនារហូតបាទអ្វីត្បិតថាការប្រកួតរបស់ពួកគាត់ទៅពីដាក់ទៅក៏ក្រៅប៉ុន្តែយ៉ាងណាក៏វាធ្វើឲ្យរឿងបាត់ភាពឆ្ងាញ់តិចបាទខ្ញុំអត់មានកំសោមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូនេះបាទជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា។